ប្រទេសលីបង់បានប្រកាសសង្គ្រាមធំជាមួយអ៊ីស្រាអែលក្រោយការវាយប្រហារបំផ្ទុះឧបករណ៍តាក់ទងទូទាំងប្រទេសលីបង់ផ្ទួនដោយបណ្ដាលឲ្យមនុស្សស្លាប់និងរបួសជាង 3,000 នាក់ Dragon Nitro ប្រើវារួមបញ្ចូល Nitrogen ពពុះគ្រីមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសាដោយការទទួលខុសត្រូវតាមការចុះផ្សាយរបស់ RT នៅថ្ងៃសុក្រទី20ខែកញ្ញាឆ្នាំ2024នាយករដ្ឋមន្ត្រីលីបង់ណាជីបមីកាទីបានប្រកាសថាប្រទេសរបស់លោកកំពុងមានសង្គ្រាមធំជាមួយអ៊ីស្រាអែលការវាយប្រហារទាំងនេះគឺឆ្លងផុតបន្ទាត់ក្រហមទាំងអស់វាជាឧក្រិដ្ឋកម្មប្រឆាំងប្រជាជនដែលគ្មានអ្វីការពារតបតែសង្គ្រាមអ៊ីស្រាអែល Hezbollah បានផ្ទុះឡើងតាំងពី11ខែមុនក៏ពិតមែនប៉ុន្តែសង្គ្រាមមិនមានទ្រង់ទ្រាយធំបែបនេះទេដោយពេលនោះគ្រាន់តែជាការបាញ់ស្រោចដាក់គ្នានៅព្រំដែនភាគខាងត្បូងប៉ុណ្ណោះទំទឹមនោះមេក្រុម Hezbollah លោក Hassan Nasrallah ក៏ប្រកាសសង្គ្រាមដែរព្រោះថាអ៊ីស្រាអែលបានបើកការសម្លាប់រង្គាលដោយវាយប្រហារសមាជិករបស់ខ្លួនរាប់ពាន់នាក់នៅទូទាំងប្រទេសលីបង់លោកប្រកាសថានេះជាអំពើភេរវកម្មដ៏ធ្ងន់ធ្ងរជាទីបំផុតទាំងនេះគឺជាឧក្រិដ្ឋកម្មសង្គ្រាមឬយ៉ាងហោចណាស់ក៏ជាការប្រកាសសង្គ្រាមដែរការបំផ្ទុះឧបករណ៍នៅតាមសាលារៀនមន្ទីរពេទ្យនិងអគារលំនៅឋានសុទ្ធតែជាការឆ្លងផុតបន្ទាត់ក្រហមទាំងអស់គ្មានអ្វីត្រូវឆ្ងល់ទេយើងត្រូវរងការវាយប្រហារផ្នែកសន្តិសុខនិងមនុស្សធម៌ដែលមិនធ្លាប់មានពីមុនមកសោះនៅក្នុងប្រវត្តិសាស្ត្រនៃការតស៊ូរបស់យើងយើងត្រូវរងការវាយប្រហារយ៉ាងចាស់ដៃនេះគឺជាសង្គ្រាមចំណែកឯអ៊ីរ៉ង់ឯណោះវិញមេបញ្ជាការកងឆ្មាំបដិវត្តអ៊ីស្លាមលោក Hossein Salami ក៏បដិញ្ញាដែរថាអ៊ីស្រាអែលនឹងត្រូវទទួលការសងសឹកដោយឥតត្រាប្រណីពីសំណាក់ចលនាតស៊ូប្រដាប់អាវុធទាំងអស់ស្របពេលជាមួយការប្រកាសសង្គ្រាមនេះយន្តហោះចម្បាំងអ៊ីស្រាអែលបានវាយប្រហារធ្ងន់ធ្ងរនៅភាគខាងត្បូងប្រទេសលីបង់ដោយកំទេចគោដៅក្រុម Hezbollah ចំនួន30កន្លែងជុំវិញស្ថានភាពឡើងកម្ដៅនេះបណ្ដាមេដឹកនាំលោកខាងលិចបានចេញមុខអំពាវនាវឲ្យគ្រប់ភាគីមានការអត់ធ្មត់ដោយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Antony Blinken និងប្រធានាធិបតីបារាំងលោក Emmanuel Macron បាននិយាយក្នុងទីក្រុងប៉ារីសថាបារាំងនិងអាមេរិកសូមជំរុញឲ្យមានការអត់ធ្មត់និងបន្ធូរបន្ថយភាពតានតឹងនៅមជ្ឈមបូព៌ាជាពិសេសក្នុងប្រទេសលីបង់តែម្ដងយើងមិនចង់ឃើញមានការឡើងកម្ដៅនៅកន្លែងណាទាំងអស់ហើយបញ្ហានេះអាចប៉ះពាល់ធំបំផុតដល់គោលដៅសន្តិភាពនៅហ្គាហ្សា